អីយើ ពូមានតឹងបើអត់ លេងមកមកទាំងកសែងពោះគោអញ្ចឹងហ្មងអូន ហ្នឹងហើយ អត់ព្រមដូរកៅអៅដូរអីត្រឹមត្រូវសិននេះមកទិញចាប់រួយ អត់ទេខ្យល់មិនថោចូលងុយទឹកឲ្យទៅពេលទៅឃ្លៀនតឹងបើដើរមកទិញហ្មងមក អស់ហើយទឹកអំពៅនេះសល់ទឹកដូងយកអត់ អូអត់ផឹកទឹកដូងឆ្អល់ពូហា អឺឆ្អល់ពោះហាហើយម៉ែថាអីទេលេងវត្តពងដើរមកកាត់ផ្ទះ2ផ្ទះ3អញ្ចឹងអត់អីទេណា អឺធំហីម៉ែណាតែនិយាយខ្ញុំកើតដល់ អឺហើយដល់ដើរដើរទៅស្រាប់របូតខ្វាំងមកអណកោកទៅមិនទៅ របូតរបូតទៅ របូតរបូតទៅទៀត ហ្នឹងហើយ ដល់មានគេខ្មាស់អីក្នុងខ្លួនហ្មងអី អត់ផង អើយដូចមើលទៅឯករាជ្យហ្មងណាកាត់ទឹកបែកអឺរ៉ុបហ្មងណា ហ្នឹងហើយអរ៉ុបអរ៉ុបពូ អើបើថាមានប្អូនមានកូនអញវាយងាប់ហើយលេងចងពងចេះហើយកសែងពោះគោដើរកាត់ផ្ទះ2ផ្ទះ3មិនទិញចាប់រួយចេះអូអញឲ្យចេះទៅរួច អេដែរដែរម៉ែពូនេះមើលគ្រូសាងឲ្យល្អសិនណាចាំមកដៀលខ្ញុំ អើគ្រួសារពូពូចេះមើលហើយតែគ្រាន់តែវាទើសភ្នែកក៏ប្រាប់ទៅព្រោះឃើញនៅចិត្តផ្ទះគ្នាដែរហើយលេងវត្តកសែងតែពោះគោអញ្ចឹងដើរអញ្ចឹងងាប់អញហើយ ពួកអញនិយាយចឹងពួកឯងចំណែនខ្ញុំមែន អូទៅចំណែនទេវាគ្មានអីគួរឲ្យចំណែនផងឥឡូវយកអត់ទឹកដូង អូអត់យកឲ្យគិតមើលសិន អត់អីស៊ីនោះអត់ដើរស៊ីទយោនោះអូយអញអញកូនណាកូនណីទេអញអើយ បងមកពីណាហ្នឹងដកដែរធ្លាប់ឃើញនៅហ្នឹង បងស្អីហៅអ៊ំហៅតាតែអញចាស់ហើយ ហឹមបងអីមុខឡើងក្មេងនេះ ក្មេងស្អីអញបងឪម៉ែវាទៀតនោះមិនស្រួលទេ អឺសង្សារចាស់ខ្ញុំមុនណាចាស់ជាងបងឯងទៀតក៏ អើយអញនេះកុំប៉ះកុំអីអញអីគូដងតាំងពីក្មេងឡើងនេះខាងតាក់ប្រុសដងនេះដងម៉េះ អាហ្នឹងគេមិនហៅដងទេគេហៅថាមានសមត្ថភាព អើយសមត្ថភាពស្អីទេ បងបងឯងចង់មកសង្សារក្មេងដូចខ្ញុំមក អូយក្មេងយ៉ាងណាគេមកស្រឡាញ់អ៊ំ អឺចំគេទៅនឹងតែគេយកឯង ម៉េចចង់រកអ្នកចិញ្ចឹមមែន មែនទេចង់រកអ្នកឧបត្ថម្ភវិសាអង់គ្លេសគេហៅថា sponsor ណោះ sponsor នោះអានទៅកាច់ជ្រុងនឹងទៅសបោហើយតោវាទៅ10000 20000គេឲ្យទៅ អឺពួកវាមាន10000 20000ឲ្យខ្ញុំដែរ អេអាដែលអាដែលមិនហ្នឹងអីកូនចាអាណាគេហ្នឹងធំតាន់នេះគូជំនាញខាងហ្នឹងម៉េះ ពីតានេះសាច់សាច់លឺលឺម៉េះ ទៅទៅទៅ ពូ អេចា អត់ទឹកអំពៅហ៎ អត់ទេនោះកូននោះកូនពីណាគេវិញ ណាដើរទៅនោះ អើចងពងដើរពេញផ្លូវនេះ មីក្តាប់ម៉ែវាផ្ទះនោះហួសនឹងពីផ្លូវហ្នឹង អើឲ្យស្រីផងបដោយឲ្យកូនដើរ អូយស្រីស្អីវាវាមិនដឹងស្អីឲ្យវាចំទេយ៉ាប់និយាយណាថាឲ្យវាអត់បានទេណាអូមួយម៉ាត់ទៅ10ម៉ាត់មកវិញ អើមិញហ្នឹងអូជេរឯងទៀតមកស្អីតប៉ែជាមួយឯងណា ចង់មិននោះអូកាឡា អូកាឡាឯងចាស់ហើយ ញ៉ាំកលៀនគោ អើយ អត់ទេកូននឹងវាអញ្ចឹងហ្មង អញ្ចឹង ក្មេងមកភូមិនឹងក្មេងគេល្អល្អទាំងអស់ណាស់តែវាមួយនឹងវាមិនដឹងកាត់ទៅណា អូយកូនអញអីអញវាយងាប់ហ่ะ សំដីសំដៅក៏និយាយមិនអូយ៉ាប់ហ៎ដឹងចាស់ដឹងទុំអីទេយ៉ាប់ណាស់ ហើយម៉ែវានិយាយអត់បាននេះចឹង ម៉ែវានឹងនិយាយក៏វាមិនចង់ស្ដាប់ផងតែចាំមើលឪវាមកតែដឹងរឿងលៀងហើយព្រោះក្មេងតពុតពុតពីទូអញ្ចឹងហ៎តែចាំឲ្យវាទៀតនឹងពិបាកហើយ ចឹងបានថាហ្នឹង អឺហឹមវាដើរមកវិញទៀតនោះវាដើរវារំមករកអីទៀតហ៎វាសៀតតែកសែងនឹងដើរទៅដើរមក បាទអញទៅអង្គុយខាងនោះវិញហ៎ អង្គុយហ្នឹងហ៎អត់អីហ៎ហឹមមកទៀតហ៎អី ថ្ងៃហ្នឹងពូមហត់ទិញវាចេង អើពូដាច់ចិត្តនិយាយចុះ ហើយពូ ក្លិនខ្លួនក៏ធំសាមកម៉េះពុំឡើងជូរហ្មងហ៎អត់ដែររកអីលាបឃ្លៀអីហីនោះ លាបតាតែលាបអត់ត្រូវ អូយអញហើយណាពូបើឡើយពូប្រាប់កុំប្រកាន់ណា ចា នេះគឺទៅប្រើទៅហើយទិញទៅអត់ថ្លៃទេមកទីបតែ5រៀលនេះកម្មួនលាបឃ្លៀក TMC 24នេះមាន5ពណ៌មាន5ក្លិនប្រើទៅអានេះផលិតផលរបស់ខ្មែរទៀតហើយអត់ថ្លៃទេទៅទិញលាបទៅខ្លួនឯងចិត្តកំមុំហើយនោះហើយលេងបដ ாய் ឲ្យធំសាឃ្លៀកធំក្លិនឃ្លៀកឡើងជូរហួយអញ្ចឹងងាប់ហើយ ឲ្យវាលាបឥឡូវហ្មងនេះ អូយអញហើយអញឆ្ងល់ដែរមិនក៏មិនរកផលិតផលល្អល្អប្រើ អឺពូអាហ្នឹងទុកផ្លិនបានល្អមែន ទប់ក្លិនបាន100%ទប់ញើសបានទៀតអត់ទីហត់ថាពាក់អាវនេះពូចេះគ្រាន់តែប្រហើបមកដួចយកប្រើទឹកអប់ថ្លៃថ្លៃ brand brand អញ្ចឹងវាក៏អូបហ្មងយល់ទេហើយចិត្តក៏មុំមកឲ្យដើរវល់ឲ្យសៀតតែកសែងអញ្ចឹងផងវល់ក្លិនឃ្លៀកទៀតអញអើយអញអើយដល់កហើយ ហើយចុះពូអាហ្នឹងណាបើអស់ហើយយើងរកទិញនៅណាទៀតទៅ ហឹមមានណាពិបាកទិញតាមទីផ្សារគឺមានទាំងអស់ នេះបើមិនចឹងទេនេះគេមាន TikTok គេមាន Facebook page គេចាំមើលណានេះអានេះអឺអឺ TikTok គេនេះ មើលនោះ TMC 24 brand ឃើញទេហ្នឹង account TikTok គេ chat ទៅគេទៅហើយមួយទៀតនេះ Facebook page របស់គេ TMC 24 store អាហ្នឹង Facebook page របស់គេលឺទេ អូយអរគុណច្រើនពូអស់ហ្នឹងខ្ញុំសិនមកខ្ញុំយកទៅលាបចាំខ្ញុំអស់ខ្ញុំទិញខ្លួនឯង ចេះពីចេង អូអត់យកទេប្រញាប់ទៅលាបឃ្លៀ អឺយ៉ាប់មែនឃើញទេ ទេបានវាយកប្រើល្អ ហ្នឹង ហើយ ហើយពូចាំទិញប្រើដែរទៅណា អឺ បាទ។